ៅក្នុងថ្ងៃនេះខ្ញុំទិញបានបន្លែមកច្រើនអាយអូឡើងស្រស់ស្រស់ហើយល្អខ្លាំងមែនតើខ្ញុំទិញបានជាមួយនឹងផ្កាខាត់ណាម្ទេសហាវ៉ៃក្រហមពណ៌លឿងការ៉ុតហើយនឹងដើមខាត់ណាកាត់បន្តមកទៀតខ្ញុំមានជាមួយនឹងផ្សិតច្បាវខ្ញុំយកវាមកឆាជាមួយនឹងដាជូកហើយនឹងសាច់ជូក3ជាន់អូយនេះសាច់របស់យើងឡើងល្អខ្លាំងមែនតើតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំយកដាជូកនេះទៅសោះទឹកក្តៅសិនណាតំទៀតខ្ញុំចាប់ដាំកោសវាស្អាតសិនណាខ្ញុំចាប់ដាក់ហាន់សាច់
ាក់ប្រេងឆាចូលបន្តិចខ្ញុំចាប់ផ្ដើមសូបផ្លែរបស់យើងណាបន្តមកទៀតខ្ញុំដាក់ផ្សិតច្បាំងជាមួយនឹងម្ទេសចូលខ្ញុំសូវវារយៈពេល2នាទីណាឥឡូវនេះខ្ញុំយកវាត្រាំនៅក្នុងទឹកកកខ្ញុំដាក់ចំហៀវខ្លាញ់ដាក់លីងខ្ទឹមសជាមួយនឹងគល់ខ្ទឹមកោសោដាក់សាច់របស់យើងចូលអាចទៅទឹកអ៊ីវទឹកប្រេងខ្យងទឹកត្រីអំបិលចាក់ទឹកចូលបន្តិចឥឡូវនេះខ្ញុំដាក់ផ្លែរបស់យើងចូលត្រោបរបស់យើងមកល្មមឆ្ងាញ់ហើយខ្ញុំដាក់ម្រេចចូលហើយយ៉ាងស្លឹកខ្ទឹមបន្លែរបស់យើងបានចិនហើយតើចាប់រាំញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូឡើងឈ្ងុយខ្លាំងមែនទែនបន្លែឆារបស់យើងឡើងសួយសុបឆ្ងាញ់ខ្លាំងមែនទែនអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ